នៅមេរៀនមុនយើងបានសិក្សាអំពីរូបមន្តដើម្បីរកចម្លាស់នៃអន្ធាតគឺយើងធ្លាប់សិក្សាអំពីថាបើយើងមានអសរយើងបើយើងមានអសរ4បើយើងមានអសរ4 A B C D បើយើងមានអសរ4 A B C D យើងឆ្លាស់ចុះឆ្លាស់ឡើងតើយើងអាចឆ្លាស់បានប្រមាណបែបគឺតាមរូបមន្តនៃចម្លាស់បើយើងមាន4ធាតយើងឆ្លាស់ចុះឆ្លាស់ឡើងគឺយើងបាន4យើងបាន4 factorial បានន័យថាបើយើងមាន4អសយើងឆ្លាស់ចុះឆ្លាស់ឡើងយើងបាន4 factorial បើយើងមាន5អសយើងឆ្លាស់បាន5 factorial អញ្ចឹង4 factorial នេះយើងគណនាទៅវាគឺ4 គុណនឹង3 គុណនឹង2 គុណនឹង1សរុបទៅយើងឃើញទាំងអស់ធូលីទៅឃើញ24របៀប24របៀបប៉ុន្តែមេរៀនដែលយើងត្រូវរៀនថ្ងៃនេះគឺចម្លាស់ដែលមានធាតុខ្លះដូចគ្នាដូចគ្នាយ៉ាងដូចបេចឧទាហរណ៍ដូចជាយើងមានអក្សរ A ពីមានអក្សរ A មួយទៀតពីមានអក្សរ A ទៀតយើងមានអក្សរ B អញ្ចឹងយើងមានអក្សរ4ក្នុងនោះអក្សរ A ដូចគ្នា3ដងអញ្ចឹងយើងសួរថាបើយើងយកអក្សរនេះយកអក្សរទាំង4នេះយកមកឆ្លាស់ចុះឆ្លាស់ឡើងតើយើងអាចឆ្លាស់បានប្រមាណរបៀបបើយើងសង្កេតមើលបើសិនជាអក្សរ4ខុសគ្នាបើយើងឆ្លាស់ចុះឆ្លាស់ឡើងយើងបាន4 factorial ចំណែកអក្សរ4ដែរតែវាមាន3ដូចគ្នាគឺយើងឆ្លាស់ចុះឆ្លាស់ឡើងគឺយើងអត់ដឹងមានប្រមាណរបៀបទេគឺអាចតិចជាងនេះអញ្ចឹងថ្ងៃនេះយើងចង់ដឹងថារូបមន្តអ្វីដើម្បីឲ្យយើងគណនាចម្លាស់ដែលមានណែដែលមានធាតុខ្លះដូចគ្នានេះគឺគោលបំណងនៃមេរៀនរបស់យើងថ្ងៃនេះឥឡូវគ្រូឲ្យឧទាហរណ៍ឥឡូវយើងមានអក្សរ4យើងមានអក្សរ4យើងអក្សរ4 A អ A ដើ A ត្រ B មានអក្សរ4បើយើងឆ្លាស់ទាំង4ហ្នឹងតើយើងឆ្លាស់បានប្រមាណបែបនេះជាការងាយទេព្រោះយើងមានអក្សរ4ខុសគ្នាអញ្ចឹងបើយើងឆ្លាស់យើងប្រកាសជាបាន4 factorial ហើយតាមរូបមន្តនេះដែលយើងធ្លាប់រៀនគឺ4 factorial យើងធ្វើលេខទៅឃើញបាន24បែប24បែបនេះគឺអ្វីដែលយើងធ្លាប់រៀនពីមេរៀនមុនឥឡូវនេះយើងចង់រៀនថាតើយើងមានអក្សរ4យើងមានអក្សរ4តែមាន3ណាអក្សរ A អក្សរនេះអក្សរ A នេះវាដូចគ្នាទាំង3វាដូចគ្នាទាំង3អញ្ចឹងតើយើងឆ្លាស់បានប្រមាណបែបតើយើងឆ្លាស់បានប្រមាណបែបអញ្ចឹងដើម្បីចង់ដឹងថាតើឆ្លាស់បានប្រមាណបែបយើងប្រើកម្លាំងបាយគឺយកអក្សរមកឆ្លាស់មើលឥឡូវតើឆ្លាស់យ៉ាងម៉េចយកមកឆ្លាស់មើលឥឡូវរបៀបឆ្លាស់យើងយកអក្សរ A A A B
គឺ a ជាប់គ្នាទាំង3គឺយើងឆ្លាក់ឃើញអញ្ចឹងឥឡូវខ្ញុំយក b ដាក់ពីមុខហើយ a 3ជាប់គ្នាដែរដាក់ពីក្រោយបើយើងធ្វើអញ្ចឹងយើងឆ្លាក់បានមួយរបៀបទៀតឥឡូវរបៀបទី3ហ្នឹងគឺយើងយក a ជាប់គ្នា2បានណានេះមិញជាប់គ្នា3ឥឡូវជាប់គ្នា2បើជាប់គ្នា2យើងឆ្លាក់បានមួយរបៀបទៀតឥឡូវដូចគ្នានេះដែរយក a ជាប់គ្នា2តែដាក់នៅពីក្រោយវិញគឺយើងធ្វើបានមួយរបៀបទៀតសរុបមកមើលទៅយើងគ្មានជម្រើសទៀតទេយើងឆ្លាក់បានតែយើងឆ្លាក់បានតែ4របៀបអញ្ចឹងបើយើងមាន4អសបើយើងមាន4អសមាន3នេះដូចគ្នាគឺយើងឆ្លាក់បានតែ4របៀបទេចំណែកឯអស4ខុសគ្នាយើងឆ្លាក់បានរហូតដល់24របៀបអញ្ចឹងយើងចង់ដឹងថាយើងចង់ដឹងថាយើងចង់រោរូបមន្តយករូបមន្តដើម្បីគណនាការឆ្លាស់គ្នាដែលមានអក្សរខ្លះដូចគ្នានេះឥឡូវយើងមើល2នេះវាខុសគ្នាយ៉ាងម៉េចឥឡូវយើងប្រៀបធៀបតាតាមចម្លាស់នៃអក្សរនេះយើងតាមយើងធ្វើនេះគឺបាន4របៀបហើយចំពោះអក្សរ4ខុសគ្នាយើងមាន4 factor យ៉ាង4 factor យ៉ាងនេះច្រើនណាស់រហូតដល់មាន24របៀបនេះចឹងគឺ12ហ្នឹងវាខុសគ្នាគឺរបៀបអសរ4ខុសគ្នាហ្នឹងបើយើងឆ្លាស់គឺវាមានចំនួនច្រើនជាងអសរដូចគ្នាយើងចង់ដឹងតំណាក់តំណង2ហ្នឹងតើបើខុសគ្នាប្រមាណតើអានេះច្រើនជាងអានេះប្រមាណដងគឺអ្វីដែលយើងចង់សិក្សាអញ្ចឹងឥឡូវដើម្បីសិក្សាយើងយកអសរនេះយកអសរ A អង A ដឺ A ត្រគ្រាន់តែ A អង A ដឺ A ត្របើយើងយក3ឆ្លាស់នឹង3នោះយើងឆ្លាក់បាន3 factor យ៉ាងរបៀបអញ្ចឹងចង់និយាយថាចំនួននេះវាច្រើនជាងនេះច្រើនជាងនេះ3 factor យ៉ាងដងអញ្ចឹងធ្វើឲ្យយើងដឹងថាអ្នកចម្លាស់នៃ4អក្សរខុសគ្នានេះវាមានស្មើនឹង3 factor យ៉ាងនៃចំនួនឆ្លាស់នេះអានេះចំនួនឆ្លាស់វាតិចដងទេអញ្ចឹងដើម្បីងាយស្រួលនេះខ្ញុំតាងនេះតាងនេះជាអសពេគឺចម្លាស់បើខ្ញុំតាងអញ្ចឹងខ្ញុំមានតំណាក់តំណងខ្ញុំដឹងអានេះស្មើមិនអានេះគឺយកការយកគណនាមុនគឺស្មើនឹង4 factor យ៉ាងអញ្ចឹងវា4 factor យ៉ាងស្មើនឹង3 factor យ៉ាងគុណនឹងពេអញ្ចឹងយើងអាចរកពេបានហើយយកពេបានពេគឺស្មើនឹង4 factor យ៉ាងចែកនឹង3 factor យ៉ាងពេយើងទាញទៅពេស្មើនឹង4 factor យ៉ាងចែកនឹង3 factor យ៉ាងអញ្ចឹងយើងគឺមានការច្រឡំសំទោសគឺ3 factor យ៉ាងមិនមែន31ទេគឺ3 factor យ៉ាង3 factor យ៉ាងអញ្ចឹង3 factor យ៉ាងស្មើប្រហែល4 factor យ៉ាងចែកនឹង3 factor យ៉ាងយើងធួរដល់ឃើញស្មើនឹង4អញ្ចឹងយើងឃើញថាយើងរកចម្លាស់នេះតាមរូបមន្តតាមរូបមន្តដែលយើងប្រើលេខនេះធ្វើឲ្យយើងអាចដឹងពីទូទៅបើសិនថ្ងៃក្រោយគេមានអក្សរ n គេមាន n ថ្ងៃក្រោយគេមានអក្សរ n ហើយគេឆ្លាស់ចោះឆ្លាស់ឡើងប៉ុន្តែមានអក្សរ1ដែលវាមានដូចគ្នារហូតដល់ a ដងពេលនេះគេបានអីគេបានរូបមន្តគឺn factor យ៉ាងចែកនឹង a factor យ៉ាងគឺយើងជាទូទៅយើងបានអញ្ចឹង
គ្រូសង្ខេបឡើងវិញម្ដងទៀតចំពោះអិនអសរក្នុងនោះមានអសរមានអសរមួយដូចគ្នាដល់តអែដងអញ្ចឹងចម្លាស់វាគឺស្មើនឹងអិនហ្វាក់ទ័រយែលចែកនឹងអែហ្វាក់ទ័រយែលគ្រូបញ្ជាក់ម្ដងទៀតបើសិនជាអិនអសរបើសិនជាអិនអសរពុំមានអសរដូចគ្នាទេនោះចម្លាស់វាស្មើនឹងអិនហ្វាក់ទ័រយែលតែបើវាមានអសរមួយដូចគ្នាអែដងគឺយើងចែកនឹងអែហ្វាក់ទ័រយែលអញ្ចឹងចុះបើមានអសរពីរដូចគ្នាយ៉ាងដូចម្ដេចឥឡូវយើងសិក្សាតទៅទៀតបើក្នុងអិនអសរបើក្នុងអិនអសរហើយយើងមានអសរពីរអសរមួយគឺដូចគ្នាអែអងដងអសរមួយទៀតដូចគ្នាដែរគឺអែដើដងអញ្ចឹងរូបមន្តយើងមានរូបមន្តនេះនេះរូបមន្តនេះរូបមន្តស្មើនឹងអិនហ្វាក់ទ័រយែលចែកនឹងអែហ្វាក់ទ័រយែលអងអែដើហ្វាក់ទ័រយែលអញ្ចឹងនេះជារូបមន្តដែលមានអក្សរ2ដូចគ្នាមានអក្សរ2ដូចគ្នាគឺយើងប្រើរូបមន្តនេះរូបមន្តនេះយ៉ាងដូចម្ដេចគ្រូឲ្យឧទាហរណ៍គ្រូឲ្យឧទាហរណ៍ឧទាហរណ៍ដូចជាយើងមានអក្សរអាមានអក្សរអាមានអក្សរអាមួយទៀតមានអក្សរបេមានអក្សរបេមួយទៀតមានអក្សរ B មានអក្សរ B សរុបទៅយើងមានអក្សរ7ក្នុងនេះអក្សរ A ដូចគ្នាដូចគ្នា3ដងអក្សរ B នេះដូចគ្នាអក្សរ B នេះដូចគ្នារហូតដល់4ដងអញ្ចឹងបើយើងឆ្លាស់យក7នឹងឆ្លាស់ចោះឆ្លាស់ឡើងយើងបានប្រមាណរបៀបគឺពេស្មើនឹងគឺយើងទៅអស់សរុបនេះអស់7អសយើងសេ7ហ្វាក់ទ័រយែលចែកនឹង3ហ្វាក់ទ័រយែលចែកនឹង4ហ្វាក់ទ័រយែលស្មើនឹងបើយើងសម្រួល7ហ្វាក់ទ័រយែលសម្រួលនឹង4ហ្វាក់ទ័រយែលអានេះនៅសល់5 គុណ6 គុណ7 ចែកនឹង3ហ្វាក់ទ័រយែលមកពី2 គុណនឹង3 1មិនបាច់គុណទេ អញ្ចឹងយើងសម្រួលអស់ទៅ យើងសម្រួលអស់ទៅ សម្រួលអស់ទៅយើងឃើញស្មើនឹង35របៀប ឃើញស្មើនឹង35របៀប7គុណ5គឺ35របៀបអញ្ចឹងបើសិនជាយើងមាន7អសរហើយមានអសរមួយនេះដូចគ្នា3ដងអសរមួយទៀតដូចគ្នា4ដងគឺបើយើងឆ្លាស់ចោះឆ្លាស់ឡើងយើងបាន35របៀបយើងបាន35របៀបនេះជារូបមន្តនៃអិនអសរដែលមានអសរខ្លះវាដូចគ្នាអានេះហៅចម្លាស់នៃអិនអសរដែលអសរខ្លះដូចគ្នាដែលអសរខ្លះដូចនេះគឺយើងប្រើរូបមន្តនេះរូបមន្តនេះសម្រាប់តែមានអក្សរ2ដូចគ្នាបើវាមានអក្សរ3ដូចគ្នាគឺយើងធ្វើតាមនឹងហោហែទៅនេះជារូបមន្តសម្រាប់រោចម្លាស់ដែលមានធាតុខ្លះដូចគ្នាអញ្ចឹងដើម្បីជាឧទាហរណ៍មួយទៀតនោះដើម្បីអនុវត្តរូបមន្តនេះគ្រូឲ្យឧទាហរណ៍មួយជាក់ស្ដែងគឺថាយើងមានលេខទូរស័ព្ទ
ធម្មតាលេខទូរស័ព្ទគេមាន6ខ្ទង់ហើយគេប្រាប់ថាគេមានលេខ2ហ្នឹងមាន2ដងចង់និយាយថាលេខ2ហ្នឹងគេមាន2ដងអាយើងអត់ដឹងថាលេខទូរស័ព្ទហ្នឹងមានលេខប្រមាណទេដឹងតែមានលេខ2ទូលេខទូរស័ព្ទហ្នឹងគេមានលេខ2មានលេខ2មានលេខ2 2ដងហើយលេខ5មានរហូតដល់5ដងអា4ដងលេខ5លេខ5លេខ5ហើយលេខ5បាននេះថាក្នុងលេខទូក្នុង6លេខនេះវាមានលេខ2 2ដងលេខ5 4ដងសួរថាលេខទូរស័ព្ទហ្នឹងលេខទូរស័ព្ទដែលមានលេខ6ខ្ទង់ណាតាតើវាអាចតើវាអាចមានប្រមាណរបៀបវាអាចមានប្រមាណរបៀបអញ្ចឹងវាអាចមានប្រមាណថាលេខនោះអាច2 2 5 5 5ឬក៏5 5 5 2 2ឬក៏2 5 5 5 5 2គឺជាមានច្រើនរបៀបណាដើម្បីគណនានេះយើងត្រូវប្រើរូបមន្តនេះប្រើរូបមន្តនេះប្រើយ៉ាងម៉េចប្រើរូបមន្តនេះគឺថាពេវាគឺថាចម្លាស់អិនយើងមានបាន6អញ្ចឹងវាទៅជា6 factorial ហើយចុះ2មានម្ដងដង2ដងយើងដាក់2 factorial 5មានម្ដងដង4ដងគឺ4 factorial អញ្ចឹងរូបមន្តនេះគឺស្មើនឹង6 factorial 2 factorial 4 factorial អញ្ចឹងយើងប្រើរូបមន្តហ្នឹងយើងប្រើរូបមន្តហ្នឹងរូបមន្តនោះគឺយើងសរសេរ P ស្មើនឹង6 factorial 6 factorial ចែកនឹង2 factorial ចែកនឹង4 factorial គឺយើងប្រើរូបមន្តនេះបើយើងបានរូបមន្តនេះហើយតាយ៉ាងម៉េចទៀតយើងដឹងថា6 factorial មកពី1គុណ2គុណ3រហូតដល់គុណ16អញ្ចឹង4 factorial មាន1គុណ2គុណ3គុណ4អញ្ចឹងយើងសម្រួលទៅខាងលើសល់5គុណនឹង6ចំណែក2 factorial នឹងវាស្មើនឹង2អញ្ចឹងស្មើនឹង2សម្រួលនឹង6គឺ3 3គុណ5គឺ15អញ្ចឹងសរុបទៅបើយើងយកលេខហ្នឹងបើយើងយកលេខហ្នឹងទៅផ្សំចុះផ្សំឡើងគឺយើងបានរហូតដល់15បែប15បែបឥឡូវយើងចង់ផ្ទៀងយ៉ាងម៉េចចង់ផ្ទៀងឧទាហរណ៍យើងផ្ទៀងមក2 2 5 5 5នេះគឺមួយរបៀបឬក៏5 5 5 2 2ហ្នឹងរបៀបទី2យើងអាចឆ្លាស់ចោះឆ្លាស់ឡើងឆ្លាស់យ៉ាងណាលេខយ៉ាងណាគឺយើងមានតែ15របៀបទេនេះគឺជាមេរៀនដែលយើងរកចម្លាស់ដែលមានធាតុខ្លះដូចគ្នាគឺយើងប្រើរូបមន្តនេះរូបមន្តនេះគឺជារូបមន្តសម្រាប់រកចម្លាស់ដែលមានធាតុខ្លះដូចគ្នាសូមអរគុណ